ើទូកធំរបស់ណូអេពិតជាមានមែនចុះចំណែកឯសត្វដៃណូស័រវិញមនុស្សជាច្រើនមានបញ្ហាក្នុងការជឿថាព្រះគម្ពីរគឺជាសេចក្តីពិតព្រោះគេពិបាកជឿថាទូកធំរបស់ណូអេពិតជាមានមែនយើងអាចអានសាច់រឿងអំពីទូកធំរបស់ណូអេបាននៅក្នុងលូកាបាទចំពុក6ខ11ដល់16គ្រានោះមនុស្សលោកនៅលើផែនដីប្រែជាអាក្រក់ខិលខូចអស់ហើយពុះពេញដោយអំពើខុសខើទៀតផងព្រះជាម្ចាស់ទតឃើញថាផែនដីអាក្រក់ខូចអស់ត្បិតមនុស្សលោកទាំងប៉ុន្មាននៅលើផែនដីសុទ្ធតែមានកិរិយាមារយាទខិលខូចអាក្រក់ព្រះជាម្ចាស់ក៏មានព្រះបន្ទូលមកកាន់លោកណូអេថាយើងបានសម្រេចចិត្តផ្តាច់ជីវិតសត្វលោកទាំងអស់ត្បិតមនុស្សបានធ្វើឲ្យផែនដីពុះពេញដោយអំពើខុសខើដូច្នេះយើងលុបបំបត្តិគេឲ្យវិនិសូនទៅជាមួយផែនដីចូលអ្នកយកស្រឡៅមកធ្វើទូកមួយយ៉ាងធំហើយចែកទូកធំនេះជាច្រើនបន្ទប់ព្រមទាំងយកជ័រមកលាបផ្ចិតទាំងក្នុងទាំងក្រៅផងអ្នកត្រូវធ្វើដូចតទៅនេះទូកធំនោះមានបណ្ដោយ300ហត្ថតទៅ50ហត្ថនិងកម្ពស់30ហត្ថអ្នកត្រូវធ្វើដំបូលមួយដាក់ភ្ជាប់ពីលើទូកកម្ពស់1ហត្ថត្រូវដាក់ទ្វារទូកនៅពីខាងហើយធ្វើទូកនោះជាជាន់គឺមានជាន់ក្រោមជាន់ទី2និងជាន់ទី3ព្រោះតាំងដំបូងដែលបង្ហាញថាទូកធំរបស់ណូអេពិតជាមានមែនគឺថាទំហំនិងទ្រង់ទ្រាយវាធំគ្រប់គ្រាន់ល្មមសម្រាប់ដាក់សត្វពាហនៈហើយនឹងទ្រង់វាពិតជាអាចអណ្ដែតបានទូកមានទំហំបណ្ដោយ155ម៉ែត្រទទឹង26ម៉ែត្រនិងកម្ពស់16ម៉ែត្រអ្នកស្រាវជ្រាវជាច្រើនបានរកឃើញថាខ្នាតគំរូរបស់ទូកធំពិតជាអាចអណ្ដែតផ្ទុកទម្ងន់បានច្រើននិងអាចទប់ទល់នឹងរលកធំធំបានវាធំខ្លាំងណាស់ដែលអាចដាក់កុងតឺន័រដឹកទំនិញបានជាង483កុងតឺន័រឬស្មើ 12.2 ម៉ែត្រកុងតឺន័រដឹកទំនិញទាំងនេះធំធំណាស់ដែលទាល់តែប្រើរថយន្តស្ទូចទំនិញទើបអាចលើកវាបានមនុស្សជាច្រើនបានចោទជាសំណួរថាតើមានសត្វចំនួនប៉ុន្មានដែលអាចដាក់នៅក្នុងទូកធំយើងអាចអានអំពីរឿងនេះនៅក្នុងលូកាបាទចំពុះ7ខ1ដល់4ព្រះអង្គម្ចាស់មានព្រះបន្ទូលមកកាន់លោកណូអេថាចូលអ្នកចូលទៅក្នុងទូកធំជាមួយគ្រួសារទាំងមូលរបស់អ្នកទៅត្បិតយើងបានឃើញថាក្នុងចំណោមមនុស្សចំនួននេះមានតែអ្នកទេដែលសុចរិតចូលនាំសត្វ7គូពីចំណោមសត្វទាំងប៉ុន្មានដែលបរិសុទ្ធមកគឺយកឈ្មោលនិងញីចំពោះសត្វមិនបរិសុទ្ធវិញចូលនាំតែមួយគូមកគឺឈ្មោលនិងញីត្រូវនាំបាក់សាបស្័យដែលហៅនៅលើមេឃ7គូមកដែរគឺយកឈ្មោលនិងញីដើម្បីរក្សាពូជវាទុកនៅលើផែនដីទាំងមូលត្បិត7ថ្ងៃទៀតយើងនឹងធ្វើឲ្យមានភ្លៀងបង្អុលចុះមកនៅលើផែនដីក្នុងរយៈពេល40ថ្ងៃ40យប់ហើយយើងនឹងលុបបំបាត់សត្វលោកទាំងប៉ុន្មានដែលយើងបានបង្កើតមកឲ្យអស់ពីផែនដីអ្នកវិទ្យាសាស្ត្រនៅអង្គការគ្រីបរិស័ទមួយឈ្មោះថាចម្លើយក្នុងលូកាបាត់បានរកឃើញថាលោកណូអេត្រូវបានដាក់សត្វដីគោកប្រមាណជា 6,744 ប៉ុណ្ណោះនៅក្នុងទូកធំដែលពាក់កណ្ដាលឈ្មោលនិងពាក់កណ្ដាលទៀតញីដើម្បីមានចំនួនសត្វគ្រប់គ្រាន់ក្នុងការបន្តពូជនៅលើផែនដីឡើងវិញក្នុងនោះមានទាំងសត្វបក្សាបស្សីថនិកសត្វសត្វលូនវានិងសត្វដែលអាចរស់នៅទាំងក្នុងទឹកនិងលើដីគោកមនុស្សខ្លះបានសួរថាតើទូកធំអាចដាក់សត្វដាយណូស័របានដោយរបៀបណាគ្រីបរិស័ទខ្លះជឿថានៅសម័យទូកធំរបស់លោកណូអេសត្វដាយណូស័របានផុតពូជបាត់ទៅហើយតែទោះជាយ៉ាងណាក៏ដោយបើទោះជាសត្វដាយណូស័រមិនទាន់ផុតពូជហើយក៏ដោយក៏ទូកធំនេះនៅតែមានទំហំធំល្មមអាចដាក់ពួកវាបានដែរមនុស្សភាគច្រើនយល់ច្រឡំដោយគិតថាសត្វដាយណូស័រទាំងអស់សុទ្ធតែធំធំប៉ុន្តែអ្នកវិទ្យាសាស្ត្របានរកឃើញថាទំហំជាមធ្យមរបស់សត្វដាយណូស័រប្រហាក់ប្រហែលទៅនឹងទំហំសត្វក្របីទឹកដាយណូស័រតូចបំផុតមួយចំនួនមានទំហំប៉ុននឹងសត្វមាន់ដែរ
ដូចគ្នានឹងសត្វល្មូនដែរដាយណូស័របង្កកំណើតផ្ដើមចេញពីសុតតូចទំហំប៉ុនបាល់សត្វល្មូនខុសពីថនិកទេសត្វវាលូតលាស់ធំធាត់ឡើងជាជីវិតទាំងមូលដូច្នេះគ្រោងឆ្អឹងដ៏ធំរបស់ដាយណូស័រដែលយើងឃើញនៅក្នុងសារមន្ទីរគឺជាគ្រោងឆ្អឹងដាយណូស័រដែលមានអាយុយូរអង្វែងណាស់ទៅហើយវាទំនងដូចជាថាព្រះជាម្ចាស់បាននាំយកដាយណូស័រតូចៗនៅវ័យក្មេងចូលទៅក្នុងទូកធំអញ្ចឹងដើម្បីឲ្យដាយណូស័រទាំងនោះមានពេលវេលាច្រើនក្នុងការបន្តពូជឡើងវិញជាសត្វដាយណូស័រដែលមានមាឌធំជាងនិងមានអាយុចាស់ចាស់ជាងបន្ទាប់ពីទឹកជំនន់សេចក្តីសន្និដ្ឋានចុងក្រោយនេះគឺថាមានតែ60ទៅ80គ្រួសារឬប្រភេទដាយណូស័រប៉ុណ្ណោះមានន័យថាទូកធំរបស់ណូអេបានផ្ទុកដាយណូស័រប្រមាណជាតិចជាង200ក្បាលទំហំតូចៗនិងមានវ័យក្មេងៗបន្ថែមទៅលើចំនួន6744ប្រភេទផ្សេងៗទៀតនៃបក្សាបក្សីថនិកសត្វសត្វលូនវានិងប្រភេទសត្វដែលអាចនៅបានទាំងក្នុងទឹកនិងលើដីគោកចាំបាច់ដើម្បីបន្តពូជឡើងវិញនៅលើផែនដីបន្ទាប់ពីទឹកជំនន់មនុស្សយើងយល់ខុសដោយសន្មតថាព្រះគម្ពីរគ្រាន់តែជាសៀវភៅប្រឡំលោកប្រឌិតឡើងប៉ុណ្ណោះដោយសេចក្តីពិតគឺថាព្រះគម្ពីរជាសៀវភៅរឿងប្រវត្តិសាស្ត្រដែលបានបំភ្លឺឲ្យតែងដោយព្រះជាម្ចាស់ជាព្រះអតិកោតាមរយៈការដឹងថាទូករបស់ណូអេពិតជាមានមែនអាចអណ្ដែតបាននិងអាចផ្ទុកសត្វគ្រប់ប្រភេទទាំងអស់បាននោះធ្វើឲ្យជំនឿយើងកាន់តែរឹងមាំឡើងដែលថាព្រះគម្ពីរទាំងមូលជាព្រះបន្ទូលរបស់ព្រះជាម្ចាស់និងជាការពិត។